ក្រសោបអាបអូនអីឡើងសំឡឹងយូរយូរទៅឃើញផ្លូវល្អដូចកាករិទ្ធិសានត្រង់សម្រស់ដូចទេពធីតាណាច់មុតក្នុងចិនដាបានគៀងកាយចាន់លឺហើយនៅឡើយមិនស្មើអូនរយៈសម័យត្រង់ត្រទន់មកគន់មិនដឹងថាអាចឡើយពេលជួបជួនវិញ្ញាណផ្លឹកលាក់អស់ហើយអាយអូនឆ្លើយកម្មាអីស្ដីមិនរួចលេចញហើយគឺជាមុនស្នាណឹករត់វេរតាគួយស្នាមានពេលបដិញចិត្តបំណងជាអ្នកគុំគុំតែគ្មានផ្លេចគ្មានផ្លេចចាំតើរួមស្រីបងផ្ដាច់ញាប្រាថ្នាតើអូនមួយអូនណាយអូនគុំព្រួយគុំព្រួយណាចរណៃបងសមហូរលោកគ្រាខាន់ខ្សាយបងមិនផ្លេចទេថ្លៃរូបស្រីជាដូចចិត្តបងស្រុកកំណើត
จอมป้าลอชัดตรอตรอแอมใจมองเคยตั้งที่มันตวนเป็นไปดอลอนะดังคดายรูปดอดักเกញោមដើរច្រើនស្រុកទួងចិត្តទួងឆ្ងាយចំប៉ារៀងអាយមិនស្មើអូនទេរំដួលជើងភ្នំតាមាត់ទន្លេមិនអាចញើលើឆ្វេងអូលើកស្រីបានអោលោកយាយទីតនៅអែបសាក្រោមចែចើលួងលោមរូបស្រីឲ្យបានមានតែយាយទីបជាផ្លូវជាស្ពានកាលណាខ្ញុំបានខ្ញុំថ្វាយភ្លេងកាខ្ញុំបាបសាលើសូមផ្ញើដួងចិត្តញ៉ាទាំងជីវិតលោកអស់សង្ខារត្រអែមមានបងកើកុំដោះសារូបរួមមើលស្នាជាតិនេះតែមួយរំយោលការចា
ត់ជាប់រូបស្រីស្រអែមលាក់ខ្លួនខំពួនធ្វើឆ្នាំងបងឈរមើលភាំងភ្លេចអស់អ្វីអ្វីកាន់ទុយភ្នែកអូនជុំសំដីមានញៀវកវីអូនស្ដីបែកខ្នងបងផ្ញើអក្រាតាមកចុងឆ្នាំកអើយផ្ដាំទៅស្រអែមផងបើម៉ែបង្ខំដូនឆ្លើយដាក់បងចំនួនសំណងបងសងទាំងអស់ចោលលោកតាគង
ឬស្រីល្អសាងខតនហាដាក់ទៀនកាយាត្រូវគេប្រន់ទីឲ្យលីលោកីស្ដាយចិត្តតែស្មោះក៏អស់អាល័យទោះជាទ្រីបលោកចាក់ថ្មីគ្មានអភ័យឈ្មោះដូចកេងកងដៃហើយសមន់ផងតែចិត្តប្រក្រកជាពួងមាលីយកព្រះកម្មទេពជាគ្រូអាចារ្យសំដែងផ្លែរឹកដូចកាបាញ់ប្រហាចិត្តបុរសជាយ៉ាគូក្លានរលោកតា
ចង់សោកសោកតាមទាំងកំពុងស្រោតាមក្នុងខដោចង់ព្រៀងមិនមិនទុំថាត្រលាំងកាំងតែមកចិត្តពីពីទេនេះខំប្រប្រែនហូពីព្រោះស្នេហាสองตา